Ok ដល់ហើយយើងចូលមកការ config visual host នៅលើ Apache ឬក៏ Apache ណាបាទអញ្ចឹងកន្លងទៅកាលពីសប្តាហ៍មុនយើងបានធ្វើបាទ web server ហើយណាចាឥឡូវយើងត្រូវធ្វើ visual host web server បន្ថែមទៀតបាទអញ្ចឹងជាដំបូងមុនធ្វើយើងត្រូវតេស្តទៅលើបាទDCP របស់យើងគឺតែមុនcái DCP សូមទៅមើល connection ណាបាទចុចយើងមើល connection យើងមកណាទី8បាទអញ្ចឹងតន់អាប់ទេតមកទៀតត្រង់ចំណុចនេះអា connection ទី8នេះណែត្រូវថែម IP បាទដោយសារឥឡូវ IP របស់យើងត្រូវច្រើនបាទអញ្ចឹង254យើងធ្វើសម្រាប់អីគេសៀមរាប ORG ណាឥឡូវយើងកំណត់មួយទៀត192.168.253បាទ slash 24សម្រាប់ IP domain.com 192.168.252/24សម្រាប់ domain.net បាទ192.168.251/24សម្រាប់ domain.biz ហើយនឹង192.168.250សម្រាប់ domain.info បាទអញ្ចឹង gateway និង DNS យើងមិនបាច់ចាំធ្វើអីទេទុកអញ្ចឹងទៅប៉ុន្តែអ្វីយើងត្រូវ add នេះនៅក្នុងនេះបាទអញ្ចឹងមួយទៀតយើងបាទធ្វើសៀមរាប.com add មួយទៀតមកបាទសៀមរាប .net add មួយទៀតសៀមរាប .wish add មួយទៀតសៀមរាប .info បាទចានេះយើង add ប៉ុណ្ណឹងមកហើយបាទអូខេតមកទៀត active deactive អា8 LAN របស់យើងទៅបាទអញ្ចឹងបន្ទាប់ពីយើង add ហើយគេឲ្យយើងទៅមើល zone មែនទេបាទគេឲ្យយើងទៅ add zone សម្រាប់ domain នីមួយៗណាចុះណែអាច IPA មើលទៅក៏ឃើញណាបាទអញ្ចឹងយើង add មកអស់ហើយនោះណាបាទតមកទៀតគេឲ្យយើងទៅមើល zone យើងចូលទៅកែមកបាទ etc namd .osc ណាតមកណែទៅ add នៅខាងក្រោមអញ្ចឹងកន្លងទៅយើងបាន add ហើយមែនទេនេះ zone អីខ្លះនេះ add ហើយនេះបាទអញ្ចឹងណែត្រូវ add zone សៀមរាបបាទបន្តទៀតអញ្ចឹងណែចុច I មួយមកហើយយើងអាច copy វាបាទយើង select copy មកបាទតទៅទៀតចុច I enter ហើយយើង mouse ស្ដាំទៅបាទនេះយើងបានអីសៀមរាប .org អានេះយើងដាក់ .com មែនទេបាទ .com បាទចានេះក៏ដូចគ្នាណា namd សៀមរាប .com កែអស់ណាបាទតមកទៀតបាទយើងម៉ៅស្ដាំបន្តទៀតមកពីក្រោមសៀមរាប .com ហ្នឹងមកបាទនេះសៀមរាប អី .net ណាបាទអញ្ចឹងយើងដាក់មក .net អានេះក៏ដូចគ្នា namd សៀមរាប .net ណាតទៀតម៉ៅស្ដាមបន្តទៀតមក .net ហើយអា net នោះដូចបាត់ p ចានេះត្រូវ YT ផងយ៉ាត់ error ណា .net ហើយ .biz ក៏មាន namd សៀមរាប .biz .biz ហើយដល់នេះទៀត .info បាទ
cho nên dân lục org máu và info name đi dot sim riệp dot info bà cho nên số hào ấy nè và số miền Bắc nắng nhưng sale mà bà nhưng verify với đi tới mà sim riệp info sim riệp biz và sim riệp net sim riệp com sim riệp org nè và chân dương sale màu và escape px và to mà tiết dươngចាប់ផ្ដើមធ្វើការ add script មានន័យថាយើងត្រូវបង្កើត script សម្រាប់បាទ sim riệp com បាទអញ្ចឹងយើងបង្កើតមក v បាទអឺយើងអាចចូលទៅក្នុងនេះតែម្ដងទៅvà name d ណាបាទ ls មកយើងឃើញតែអីគេ sim riệp org មែនទេអូខេឥឡូវយើង copy មកបាទយើង copy cp បាទ name d សៀមរាប org ដាក់មកវ៉ា name d សៀមរាប dot name d សៀមរាប dot com អូខេអញ្ចឹងយើងបាន dot com ហើយយើង rename ទៀតទៅ dot com ហើយ dot អីទៀត dot net dot info dot biz អូខេតាមទៀត ls dot l មួយមើលគ្រប់នៅនេះ org net info com biz គ្រប់ហើយណា5ទាំងអស់ណាទាំង org តើណាអញ្ចឹងមាន5បើណៃចង់ ls ឲ្យងាយ ls ចេះហ្មងក៏បានដែរ ls អឺ name d dot ហើយផ្កាយមកវាមកទៅ name d នេះអញ្ចឹងម៉ែនេះ2 4 5ណានេះអញ្ចឹងយើងឃើញយើងបង្កើតហើយណាដល់មកយើងទៅកែមួយបាទអញ្ចឹង .com យើងកែហើយយើងទៅកែ .org សៀមរាបបាទ name d សៀមរាប .com ណាកែ .com មួយមកអានេះនៅដដែលដូរតែ IP ទេសួរថាតើ IP.com យើងប៉ុន្មានអញ្ចឹងត្រូវច្បាស់ខ្លួនឯងណាបាទបាទអញ្ចឹង .com យើងដាក់ server 2ទៅចុច i មួយមកបាទ server 2 in អីមកបាទអញ្ចឹង IP វា253មិនអញ្ចឹងណា.com 253កាត់ច្រឡំ IP ណា253អានេះ server 2ណា253 server 2ហើយបន្តមកយើង save បន្តមកទៀតកែ .net .net 252បាទអញ្ចឹងនេះយើងដូរ IP មកចុច i មួយទៅ252 server 3បាទ server 3អានេះ252អានេះ server 3បាទហើយយើង save បាទ server 3 server 3 252អូខេដល់មកទៀតសៀមរាប .biz បាទសៀមរាប .biz ចុះសៀមរាប .biz IP 251អញ្ចឹងយើង i មក251បាទនេះ251 server ទីម៉ានទី4បាទទី4បាទទី4បាទអញ្ចឹងណាបាទ IP 251 server ទី4ណាបាទអញ្ចឹងយើង save មកបាទអូខេតមកទៀត .info បាទ .info អញ្ចឹង .info server ទី5បាទ IP 250មិញ251ណាបាទយ៉ាងនេះ250បាទនេះ250អានេះ server ទី5បាទហើយខ្ញុំចាក់ចេញទៅវិញហើយចាំយើង verify ម្ដងមួយផងណាអានេះ4ត្រូវហើយបាទយើងចាំ verify ម្ដងមួយទៅអញ្ចឹងយើងបានគ្រប់ហើយតមកទៀតយើងចាប់ផ្ដើមទៅ add អឺបង្កើត directory សម្រាប់ឲ្យ domain នីមួយណាអញ្ចឹង
ខ្ញុំចាក់ចេញមកវិញបាទហើយខ្ញុំ ls ដក l វ៉ា w បាទចុះណៃឃើញថានៅក្នុងនេះយើងមានតែសៀមរាប org ឯមែនទេបាទយើងអត់ទាន់មាន .com អត់ទាន់មាន .biz .net .info ទេអញ្ចឹងណៃត្រូវបង្កើត directory ទាំងអស់មកបាទអញ្ចឹងខ្ញុំប្រើមក command នេះតែម្ដងទៅគឺបង្កើតទាំងអស់ហ្មងបាទនេះអញ្ចឹងបង្កើត directory ទាំងអស់មានសៀមរាបបាទមានសៀមរាប org បាទសៀមរាប org យើងមានហើយយើងមិនបាច់ដាក់ទេបាទអញ្ចឹងយើងមាននៅខ្វះ .com .net .biz .info បាទណាអូខេអញ្ចឹងយើងទៅសេមកកម៉ាហ្នឹងទៅបាទអញ្ចឹងណៃ ls ម្ដងទៀតមកបាទអញ្ចឹងយើងឃើញមាននេះបាទ .info .biz .com .net .org ណាបាទអញ្ចឹងយើងមានហើយតមកទៀតយើងចាប់ផ្ដើមធ្វើការ modify បាទ change ownership របស់វាប្រើ command chown បាទដក Apache បាទចុច2 Apache បាទហើយដក clear មក va w 3ដងណាchmod ដក បាទ755 va w បាទតមកទៀតយើងចាប់ផ្ដើម change connection បាទ chhon ដក ដក t http d sys បាទនេះយើងត្រូវវាយអត់អាចប្រើ cap បានទេអានេះណាព្រោះវាមិនមែនជា command ទេណាបាទដក t/va w ណាអូខេតមកទៀតយើងចាប់ផ្ដើមធ្វើការតេស្តទៅលើ file នីមួយមានន័យថាបង្កើត file តេស្តឥឡូវ .org យើងមានហើយអញ្ចឹងយើងនៅសល់ .com ណាអញ្ចឹងណៃត្រូវបង្កើតម្ដងមួយអញ្ចឹង v etc អសុំទោស v va w បាទសៀមរាប .com បាទហើយ index.html បើសិនជាណៃអត់ធ្វើអញ្ចឹងក៏បានដែរយើងអត់ចង់ទៅសេអញ្ចឹងណាអត់ណៃទៅសេនៅខាងក្រៅទៅចាំ upload ចូលក៏បានដែរដល់ទេបាទតែបើណៃចង់ទៅសេដូចគ្រូសេទៅណាបាទ html យ៉ាងណៃទៅសេមកត្រូវមានអីគេបាទណៃចុច i មួយមកបាទត្រូវមាន html បិទមកតមកទៀត /html បិទមកហើយយើងសរសេរនៅក្នុង body មិនចឹងហ៎បាទ body បិទ body បាទហើយឥឡូវយើងសរសេរមកឧទាហរណ៍ឥឡូវខ្ញុំដាក់ថា h1 បាទនេះ .com មែនទេអញ្ចឹងខ្ញុំដាក់ថាបាទសៀមរាបឬក៏ខ្ញុំដាក់ថា .com អញ្ចឹងហ្មងទៅកុំឲ្យជូរ h1 បាទណាហើយខ្ញុំ copy វាខ្ញុំ copy វាទុកហើយខ្ញុំចាក់ចេញទៅខ្ញុំ save អូខេបន្តមកទៀតគឺយើងត្រូវសរសេរនៅក្នុង .info បាទ info/index.html បាទហើយចុច i មួយមកម៉ៅស្ដាមវាទៅណៃដូរតានេះមកនេះបាទដូរlại h1 នេះ .info មកនេះinfo ចាក់ចេញទៅ save តមកទៀត .biz កាលនេះណៃសរសេរ .biz មក index.html បាទចុច i មួយនេះយើងទៅកែវាបន្តិចទៅបាទចានេះ .biz ណាបាទ biz ខ្ញុំ save វាបាទតមកទៀត.net អញ្ចឹងខ្ញុំដូរតានេះមកចាំបាទ .net ចាំខ្ញុំចុច i មួយ insert ផ្លុកមក
đồ này đã đọt này bà cho nhung chạy tranh được với nhung ích bà tôi mà tiết và tôi bị dương từ xe how job bà dương thở từ bà cá visual hot script nè trong visual hot script ở này thử cho từ không bà HTTPD nè và etc HTTPD config.d và hai này le slash l máu và cho này khơi là sim riêng mua với mày này nè khơi là sim riêng mua với mày này cho này copy với màu nè và cho này copy với máu dương sim riêng ô chỉ dương miền háo chẳng dương copy và cho nhung từ xe được rang nâng đây mà đòn tới và CD chắc xong tốt CP và simriep.org slash httpd untuk adc httpd config dot d và hãy dựng đại mua máu và simriep dot và trong mấy dân miền dot com này đấy và giờ này cứ dot com và toàn một tiết copy một tiết dot net và toàn một tiết copy tiết dot biz và toàn một tiết copy một tiết dot info và hai này xa le do l សៀមរាបផ្កាយមកយើងឃើញមាន5ទេ ORG បាទមាន2 4 5ណា ORG com info .net និង .biz អញ្ចឹងបន្តមកទៀតយើងចាប់ផ្ដើមទៅសេ script អញ្ចឹង script បាទបើសិនជាអាចកុំឲ្យខុសអូនឯងចូលទៅអា ORG ដែលយើងធ្លាប់ធ្វើមុនហ្នឹងមកបាទ v សៀមរាប .org.config ណាអានេះយើងអត់មានធ្វើអីទេយើងចូលទៅ copy បាទយើង copy វាហើយemចាក់ចេញវិញមកបាទហើយយើងយកទៅកែតឥឡូវយើងចាប់ផ្ដើមទៅកែ .com បាទបើយើង copy 5កន្លែងនេះណែអាចនេះក៏បានដែរអាចកែតែលើនេះមកបាទកែតែអាណាដែលមាន .org មក .com មកណាបាទអូខេឥឡូវខ្ញុំតម្លាក់នេះបន្តិចមកនេះហ៎បាទសៀមរាបបាទចុះណៃកែតា ORG មក com មក com បាទនេះ com បាទនេះ com នេះ com ណាបាទកែតែប៉ុណ្ណាតែអាណាដែលមាន ORG មក .com ទាំងអស់មកអានេះយើងកែមួយតែប៉ុន្តែយើងមានកំមានកែម្ដងទាំងអស់ទេកុំតែបាទយើងអត់ចាំបាទចុះខ្ញុំ save .com បាទតមកទៀតណែចូលទៅបាទ org.com ហើយ .អីទៀត .info ណាបាទឥឡូវយើងទៅកាយ info អញ្ចឹងចុចអាយមកបាទនេះយើង info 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 ណាឥឡូវបាន info អស់ហើយណាđây កែតែ4កន្លែងទេបាទហើយចុច2 x បាទ info ហើយ with បាទ with dot config អូខេនេះ with biz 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 អូខេគេបន្តមកយើង save បាទ .biz .biz ហើយ អីទៀត .com info biz .net ណាសល់ net មួយទៀតទេមែនទេសល់ net មួយទៀតអស់ហើយអូខេ .net
dot config ណាចានេះអានេះដូរមក net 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 dot net អូខេតោះមកយើង save អូខេបាទអស់ហើយមែនទេមានតែ4នឹងទេបាទតមកទៀតគេឲ្យយើង restart នេះកែអស់ហើយណាដើរឬមិនដើរនៅត្រង់ហ្នឹងហើយណា system ctl restart បាទ now name d ណា restart DNS មួយបាទក៏ប៉ុន្តែ DNS ហ្នឹងមែនតើតើណៃសូមកុំភ្លេចទៅមើលអា result នេះផងបាទនេះ result នេះជាប់មកកំភ្លុះហ្នឹងណាបាទយកណៃលុបតាណានេះមកព្រោះយើងត្រូវ add កន្លែងហ្នឹងដែរណាចាណាដែលមិនមែន IP របស់យើងលុបចោលទៅចាណៃត្រូវថែមកន្លែង name server នេះណាបាទ name server នេះក៏តែយើងមិនបាច់តន់ក៏បានដែរចាំមើលយើងទៅធ្វើសិនទៅអាទៅ test សិនទៅក៏តែបានថែមហើយក៏ថែមទៅ yy p 54 53 52 51 50ណាអញ្ចឹង name server ហ្នឹងយើងដាក់ហើយតែមកបាទ3 2 1 50ណាចាណាយើង save មកហើយចាំយើង restart name d ម្ដងទៀតដល់មក restart httpd បាទតែ error ងាប់ហើយអត់អីទេDHCP DHCPD អូខេតតមកទៀតគេឲ្យយើងទៅបើក client test បើយើងអត់ចង់ test លើ client យើងអាចប្រើ command curl test នៅលើនេះក៏បានដែរណាឥឡូវ test សៀមរាប .com មុនណាបាទបើថាវាអត់នេះទេឲ្យវានៅសិនទៅយើងទៅបើក client ឥឡូវខ្ញុំទៅ test លើ client ឲ្យនេះយើងមើលតែម្ដងឥឡូវខ្ញុំកំពុងតែបើក client ហើយជាសំខាន់គឺទី1ត្រូវដើរ DCP សម្រាប់ test នៅលើអឺ local របស់យើងនិងទី2ត្រូវសំខាន់ដើរ DNS ណា DNS អូខេឥឡូវយើងបើក browser នេះមួយឥឡូវមុនដំបូង test បាទ simriap.org អូខេ org ដើរឥឡូវទៅ simriap.com មួយទៀតទៅ simriap.net អូខេតមួយទៀតទៅបាទ simriap.biz ចានេះ index របស់យើងមិនប្រហែលសេអត់ត្រូវទេណា file index .biz ដើរទាំងអស់ហ្នឹងហើយsimriap.info មើលណា1 2 3 4 5នេះដើរទាំងអស់ហើយបាទឥឡូវទៅមើល index file របស់យើងវិញអានេះខាងនេះវាដើរឥឡូវខ្ញុំns lookup simriap.com មានsimriap.com មានណានៅ name តែខុស IP và IP ចាប់ហោរបស់សាលាអូខេឥឡូវខ្ញុំប្រើកម្មវិធីមួយឬក៏យើងអាចទៅមើលអានេះសិនក៏បានដែរបាទ ls សុំទោស cd វ៉ា w 3 ដងអូខេឥឡូវយើងមើលអា bis មុនមើលបាទ ls សៀមរាប
dot vis index index html ត្រូវអត់ត្រូវណាឥឡូវចូលទៅកែបន្តិចមើលឥឡូវយើងសរសេរ html អត់ត្រូវ html អនោះ h1 អត់បិទ h1 គេឥឡូវបិទ h1 មួយមក x ឥឡូវមើលអា dot info slash index អត់បិទទៀតបាទចាំវាអត់ដាក់វារក file HTML អត់ឃើញណាតមកទៀត .net បាទអត់បិទមែនតែបិទតាទាំងអស់ហ្នឹងហើយបាទតមកទៀត .com បាទអត់ទាន់បិទដែរអូខេ save មួយទៀតតែយើងបានគ្រប់ហើយណាអូខេបន្តមកទៀតយើង restart បាទ system ctl restart httpd now តើឥឡូវទៅមើលនៅខាង client ដងទៀតហើយយើង refresh page.com .net .biz .info restart name ឌីមួយទៀតមើល name ឌីជំរាប .info .biz .net .com គេមើលទៅ verify script យើងតិចមើល Apache CTL restart អូខេបន្តមកទៀត Apache CTL config test អូខេ syntax error មានអត់ដូចជាអត់មាន error ទេណា server domain host server name ណាអូខេទាំងអស់ហើយតាអានេះវារក file អត់ឃើញរក file អត់ឃើញមើល host មើលទៀតសិនបាទ cd ec httpd config.d អូខេតើឥឡូវមើលបាទសាខេតសៀមរាប .com មុនមើលសៀមរាប .com វាការហើយមកសៀមរាប .com អឺមើល name server សៀមរាប .com alias .com អស់ហើយ info អឺឥឡូវ ditch ឬក៏ NS អូខេឥឡូវខ្ញុំទៅមើលក្នុង VC resume បន្តិចទៀតណាខ្ញុំលុបអា name server នេះចោលវិញសិនបើ
system system systemctl restart restart name d Apache ctl restart ok tỏ lớn lại ấn đầu tiên trong Siem Reap sẽ thảo á ta Siem Reap .net anh ấy biết đá tại vì draw file ọt khơi vì rồi file ti tăng ọt khơi chứ nè ok là mơ đầu tiên anh ấy là chạy hào nhầmចូលទៅ server នេះទី3ហើយខ្ញុំបិទ connection មួយសិន54 53 52 51 50បិទអានេះមួយទីresult អឺអូខេមិនមានបញ្ហាដោយសារតែយើងដាក់ខុសទីតាំងឥឡូវទៅម្ដងទៀតអញ្ចឹងដោយសារតែមិញយើងអត់មានដាក់នៅក្នុង public នេះយើងសរសេរអត់មាន public ទេអញ្ចឹងឥឡូវខ្ញុំទៅអឺ copy មានថា copy អា file ដែលយើងបានធ្វើមិញឥឡូវខ្ញុំអឺ cd បាទ slash var w សៀមរាប dot net តមកទៀត ls ហើយនោះ copy បាទ index.html ទៅដាក់នៅក្នុងអឺ public ហ្នឹងមក var w សៀមរាប hub សៀមរាប dot net hub ណាដាក់ក្នុងហ្នឹងមកអូខេ ls មើលមកហើយមកតេស្តសិនមិញ dot net មួយទៀតណា.net នេះឃើញនេះ .net មកណាបាទឥឡូវទៅ copy មួយទៀតហើយបើចង់លឿនអាចប្រើកម្មវិធីបរោយទៅណាបាទប្រើកម្មវិធី WinSCP យើងហ៎ឥឡូវខ្ញុំទៅបង្ហាញនៃកម្មវិធី WinSCP អូខេចឹងនេះវាយើង lock ចូលណានេះយើង lock ចូលមកបាយ password root របស់យើងនេះបាទអញ្ចឹងយើងចូលមកក្នុង directory w នេះមកយើងឃើញមាន dot អីខ្លះ dot biz បាទអញ្ចឹងបើកអា dot biz ហ្នឹងមកបាទហើយទាញអានេះមកដាក់ចូលក្នុង public នេះទៅ
ហើយមាន dot អីទៀត .com បាទទាញយកមកដាក់ចូលមកបាទ yes to all ទៅមួយមិញយើងធ្វើហើយ.info ក៏ដូចគ្នាដែរទាញយកមកដាក់ចូលមកបាទតមកទៀត .net yes to all តមកទៀត .org បាទមានអស់ហើយណា org អូខេហើយយើង start Apache របស់យើងមួយមក Apache CTL restart បាទហើយយើងទៅ refresh domain របស់យើងទាំងអស់មកអានេះ dot អីdot biz អានេះ dot info បាទអញ្ចឹងប៉ុណ្ណឹង